ប្រទេសសៀមនៅតែឈ្លានពានចង់បានទឹកដីខ្មែររបស់យើងរហូតធ្វើឲ្យស្ដេចខ្មែរមួយអង្គឈឺប្រតិយរហូតដល់សោយទីវង្គតនៅលើភ្នំបូកគោផងដែរកូនខ្មែរសែម្នាក់មួយដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយដឹងពីសន្តានរបស់ប្រទេសមួយនេះផងដែរព្រះបាទស៊ីសុវត្ថិមុនីវង្សប្រសូតនៅថ្ងៃទី27ខែធ្នូឆ្នាំ1875គឺជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាពីឆ្នាំ1927ដល់ឆ្នាំ1941ព្រះអង្គគឺជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាចាប់ពីថ្ងៃទី9ខែសីហាឆ្នាំ1927រហូតដល់ទ្រង់សោយទីវង្គតក្នុងឆ្នាំ1941ក្នុងរាជ្យរបស់ព្រះអង្គប្រទេសកម្ពុជាគឺបានស្ថិតនៅក្រោមអាណាព្យាបាលរបស់ប្រទេសបារាំងព្រះអង្គគឺជាចៅប្រុសរបស់ព្រះបាទអង្គឌួងហើយក៏ជាព្រះឯកកោរបស់ព្រះនរោត្តមសីហនុនិងមានជាចៅទូតរបស់ទ្រង់គឺព្រះបាទនរោត្តមសីហមុនីផងដែរព្រះអង្គគឺជាព្រះមហាក្សត្រនៃសមាជិករាជវង្សស៊ីសុវត្ថិព្រោះស្ដេចសោយរាជ្យទាំងអស់របស់ព្រះអង្គគឺជាសមាជិកនៃរាជវង្សនរោត្តមព្រះបាទស៊ីសុវត្ថិមុនីវង្សគឺជាព្រះរាជបុត្រទី6និងក៏ជាព្រះរាជបុត្រទី2នៃព្រះបាទស៊ីសុវត្ថិព្រះបិតាគឺជាអ្នកមនាងវ៉ាន់ដែលក្រោយមកមានងារជាសម្ដេចព្រះវររាជនីព្រះអង្គទ្រង់ព្រះសម្ភពនៅរាជធានីភ្នំពេញក្នុងគ្រិស្តសករាជឆ្នាំ1875នៅពេលនោះព្រះពេតុលាព្រះអង្គគឺជាព្រះបាទនរោត្តមកំពុងគ្រងរាជ្យនៅឯក្រុងឧដុង្គដែលស្ថិតនៅក្រោមអាណាព្យាបាលរបស់បារាំងក្នុងគ្រិស្តសករាជ1884បន្ទាប់ពីបារាំងបានគ្រប់គ្រងប្រទេសឡាវនិងកាន់កាប់ប្រទេសវៀតណាមប្រទេសកម្ពុជាបានក្លាយជាប្រទេសដែលស្ថិតនៅក្រោមអាណានិគមនិយមបារាំងប្រទេសសៀមបានចាញ់សង្គ្រាមតែមិនត្រូវបានកាន់កាប់ឡើយព្រះរាជវង្សានុវង្សបានយាងចេញពីក្រុងឧដុង្គមករាជធានីថ្មីគឺភ្នំពេញជាទីដែលព្រះបាទស៊ីសុវត្ថិមុនីវង្សទ្រង់បានគង់នៅឆ្នាំ1904ក្រោយពីព្រះបិតុលាព្រះបាទនរោត្តមព្រះអង្គបានយាងសោយទីវង្គតព្រះបិតាព្រះអង្គគឺព្រះបាទស៊ីសុវត្ថិដែលជាព្រះរាជទាយាទបានឡើងគ្រងរាជ្យជាព្រះមហាក្សត្រនៅពេលនោះព្រះអង្គក៏បានក្លាយជាព្រះរាជទាយាទនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានយាងអមព្រះរាជដំណើរព្រះបាទស៊ីសុវត្ថិទៅកាន់ប្រទេសបារាំងនៅពេលនោះព្រះអង្គបានចូលសិក្សានៅក្នុងសាលាយោធាសាំងមេហ្សុងព្រះអង្គបានបញ្ចប់ការសិក្សារយៈពេល2ឆ្នាំនិងក្រោយមកបានទទួលថរន្តនស័ក្តិជាអនុស្នេហ៍ត្រីនៅក្នុងជួរកងអាសាបរទេសរបស់បារាំងសេះព្រះអង្គត្រូវបានឲ្យទៅកាន់ទីក្រុងព្រាវនិងបន្ទាប់មកទៅកាន់ទីក្រុងប៉ារីសនៅក្នុងឆ្នាំ1909ព្រះអង្គបានយាងត្រឡប់មកប្រទេសកម្ពុជាវិញព្រះអង្គត្រូវបានដំឡើងឋានៈស័ក្តិជាបន្តបន្ទាប់គឺអនុស្នេហ៍តូឆ្នាំ1910អនុស្នេហ៍ឯកឆ្នាំ1916មេបញ្ជាការនៃកងវីរសេនាតូចឆ្នាំ1922រួចព្រះអង្គបានរួចផុតពីកាតព្វកិច្ចយោធាក្នុងអំឡុងសង្គ្រាមលោកលើកទី1ព្រះអង្គបានបំពេញតួនាទីជាទាហានស្ម័គ្រចិត្តយ៉ាងសកម្មការបំពេញភារកិច្ចយោធានេះដែលនាំឲ្យព្រះអង្គបានទទួលមេដាយចាណាងក្រុមសេនាកងអាសាបរទេសនិងមានព្រះគោរមងារជាសម្ដេចព្រះកែវហ្វាបន្ទាប់មកព្រះអង្គបានទទួលព្រះតំណែងជាអគ្គលេខាធិការនៃគណៈរដ្ឋមន្ត្រីព្រះបាទមុនីវង្សមានស្នំជាច្រើនមានយ៉ាងតិច6អង្គបានទទួលស្គាល់ជាផ្លូវការក្រោយពីបានប្រសូតបុត្រឲ្យទ្រង់នៅក្នុងចំណោមស្ត្រីទាំងនោះស្ត្រីម្នាក់ដែលត្រូវបានគេហៅថាមាឃជាសមាជិកនៃក្រុមរបាំព្រះរាជទ្រព្យដែលមានងារជាខុនព្រះមនាងបុប្ផារលក្ខមាសនៅក្នុងឆ្នាំ1934រហូតដល់ឆ្នាំ1935ប្អូនជីដូនមួយពីររូបបានរស់នៅជាមួយនឹងអ្នកមនាងមាឃប្អូនជីដូនមួយដែលមានអាយុក្មេងជាងគេប្រហែលជា6ទៅ7ឆ្នាំដែលត្រូវគេស្គាល់ឈ្មោះថាសាឡុតសដែលក្រោយដូរឈ្មោះជាប៉ុលពតហើយបានរស់នៅក្រោមការគ្រប់គ្រងរបស់អ្នកមនាងមាឃរហូតដល់ឆ្នាំ1942នៅក្នុងឆ្នាំ1927ព្រះបិតាទ្រង់បានសោយទីវង្គតព្រះបាទស៊ីសុវត្ថិមុនីវង្សបានឡើងសោយរាជ្យនៅក្នុងព្រះជន្ម52ព្រះវស្សាព្រះបាទមុនីវង្សគឺជាបុគ្គលដែលមានឋានៈខ្ពង់ខ្ពស់តែគ្មានអំណាចនៅក្នុងដៃអំណាចពេញលេញគឺស្ថិតនៅក្នុងកម្ដាប់ដៃរបស់អភិបាលបារាំងឯណោះនៅក្នុងរាជ្យព្រះបាទមុនីវង្សប្រទេសកម្ពុជាហាក់បានបើកចំហចំពោះឥទ្ធិពលកុម្មុយនីសដែលនៅខាងក្នុងឆ្នាំ1930មេដឹកនាំសញ្ជាតិវៀតណាមហូជីមិញបានរកឃើញគណៈបកកុម្មុយនីសឥណ្ឌូចិនដែលបានទទួលប្រជាប្រិយភាពគួរឲ្យកត់សម្គាល់នៅក្នុងប្រទេសកម្ពុជាជនកុម្មុយនីសកម្ពុជាបានកំណត់គោលដៅជាអតិភិបមួយគឺការផ្ដួលរំលំពួកបារាំង
នៅឆ្នាំ1940ពេលដែលបារាំងបានចាញ់ពួកណាស៊ីអាល្លឺម៉ង់របប VC បារាំងសេះបានកាន់អំណាចនៅដែនដីអាណានិគមបរទេសដែលមិនមែនជាដែនដីនៅបារាំងនៅចុងឆ្នាំ1940ព្រះបាទមុនីវង្សបានកត់សម្គាល់អំពីការលុកលុយចូលប្រទេសវៀតណាមពីសំណាក់ពួកជប៉ុនបានឈ្លានពាននិងកាន់កាប់ប្រទេសកម្ពុជានៅដើមឆ្នាំ1941ពួកជប៉ុនបានឲ្យពួកមន្ត្រីវីឈីបារាំងសញ្ជាតិខ្មែរឲ្យកាន់ការខុសត្រូវក្រោមការការពារពីសំណាក់ជប៉ុននៅភាគខាងលិចនៃប្រទេសកម្ពុជាថៃឡង់ដែលជាសព្វនិមិត្តនឹងជប៉ុនបានកាន់កាប់ដីខ្មែរមួយចំនួននិងខេត្តមួយចំនួនរបស់ប្រទេសកម្ពុជារបស់យើងផងដែរក្រោយពីបានទ្រង់ជ្រាបពីស្ថានភាពនោះមកព្រះបាទស៊ីសុវត្ថិមុនីវង្សបានសັບព្រះរាជហឫទ័យសម្រាប់ពីព្រះរាជកិច្ចនិងយាងទៅកាន់ព្រះរាជដំណាក់នៅលើភ្នំបូកគោក្នុងខេត្តកំពតនៅចុងឆ្នាំ1941និងបានសោយទីវង្គតដោយការឈឺចាប់ដែលថៃឈ្លានពានបានទឹកដីក៏ដូចជាខេត្តមួយចំនួនរបស់ប្រទេសកម្ពុជារបស់យើងផងដែរបើទោះបីជាព្រះរាជបុត្រព្រះបាទមុនីវង្សគឺជាព្រះអង្គម្ចាស់ស៊ីសុវត្ថិមុនីរ៉េតស័ក្តិសមនឹងគ្រងរាជសម្បត្តិយ៉ាងណាក្តីអាញាធិបតេយ្យបារាំងបានសម្រេចជ្រើសរើសព្រះនន្តាព្រះបាទមុនីវង្សនិងជាព្រះរាជបុត្រនៃអ្នកម្ចាស់ក្ត្រីស៊ីសុវត្ថិកុសុមៈនិងព្រះអង្គម្ចាស់នរោត្តមសុរាមរិទ្ធគឺព្រះអង្គម្ចាស់នរោត្តមសីហនុឲ្យស្នងរាជបល្ល័ង្កបន្តដោយពួកបារាំងជឿថាទ្រង់មានភាពងាយស្រួលក្នុងការបញ្ចុះបញ្ចូលជាងព្រះអង្គម្ចាស់ស៊ីសុវត្ថិមុនីរ៉េតចំពោះស្នាដៃរបស់ព្រះបាទស៊ីសុវត្ថិមុនីវង្សព្រះអង្គមានកិត្តិយសក្នុងហេដ្ឋារចនាសម្ព័ន្ធដូចជាមហាវិថីព្រះមុនីវង្សនិងស្ពានព្រះមុនីវង្សត្រូវបានគេដាក់ជាឈ្មោះជាកិត្តិយសរបស់ព្រះអង្គក្នុងរាជធានីភ្នំពេញផងដែរប្រទេសសៀមត្រូវបានដីក៏ដូចជាខេត្តរបស់ខ្មែរយើងមួយចំនួនដោយសារបារាំងក៏ដូចជាជប៉ុនផងដែរនិយាយរួមទៅប្រទេសសៀមគឺទាមទារចង់បានដីរបស់ខ្មែររបស់យើងគ្រប់ចំនួនតែម្ដងអញ្ចឹងម្ល៉េះហើយអ្នកទាំងអស់គ្នាត្រូវតែខ្លាំងត្រូវតែការពារមានតែពួកយើងជាកូនខ្មែរត្រូវការពារទឹកដីខ្មែររបស់យើងតើសម្ដេចរូបណាដែលបានទាមទារដីក៏ដូចជាខេត្តមួយចំនួននោះពីបារាំងពីប្រទេសសៀមមកវិញអូខេចាំតាមដានជាមួយនឹងវីដេអូរបស់ខ្ញុំនៅវគ្គក្រោយអរគុណ follow page របស់ខ្ញុំម្នាក់មួយផងបើសិនជាពេញចិត្តណា